ស្រីយើងរស់នៅជាមួយនឹងគ្នាពេញដោយក្តីសុខហើយពួកយើងបានសច្ចាទុំគ្មានថ្ងៃណាដែលព្រាត់ក្បត់ទៅមានអ្នកថ្មីផ្សេងឡើយតែបើមានម្នាក់ណាដែលក្បត់យើងស៊ូព្រាត់ព្រាត់រហូត